ការពឹតបដិជិះចាប់នៅពីក្រោយការរុករុកពេកធម្មជាតិស្វាកុមជួគគ្នាជាថ្មីជាមួយខ្មែរ23ថ្ងៃនេះខ្មែរ23បានលើកយកអត្តប័ត្រមួយដែលនិយាយតាក់ទងទៅនឹងការពឹតបដិជិះចាប់នៅពីក្រោយការរុករុកពេកធម្មជាតិពេកគឺជាតបូងដែលមនុស្សឲ្យដំណ័យថ្លៃបំផុតនៅក្នុងចំណោមតបូងដតីទៀតក្រៅពីនេះទៀតសោតពេកគឺជាតបូងដំណាងឲ្យការស្រឡាញ់និងភាពរីករាយជាចរន្តទ្រង់ ទិញទៅវិញតបងដល់ភ្លឺចិនចាចនេះគឺជាបណ្ដាសាច្រានជាងពលជ័យចំពោះប្រជាជនដែលរស់នៅតាមបណ្ដាដែលមានរ៉ែពេជ្រខណៈដែលអណ្ដូងរ៉ែផ្ដលរ៉ែពេជ្រវាថែមទាំងបង្កឲ្យមានសង្គ្រាមស៊ីវិលអំពើហឹង្សាការកេងប្រវ័ញ្ចកម្មកកការបំផ្លាញបរិស្ថាននិងការរងទុកជាច្រើនទៀតដែលមិនអាចបរិយាយបានជាការពិតណាស់ពេជ្រភៀចច្រើនត្រូវបានរុករកពីប្រទេសក្រៃក្រោនៅក្នុងទ្វីបអាហ្វ្រិកដូចជា Zira, Leon, Liberia, Angola, สาธารณรัฐคองโกនិងសាធារណរដ្ឋអាហ្វ្រិកកណ្តាលការរົບរ៉ុកពេចធ្វើឲ្យប្រទេសនេះរស់នៅស៊ូត្រមនឹងចំនួនស៊ីវិលយ៉ាងគូខើព្រោះត្បូងពេចបងការសង្គ្រាមស៊ីវិលដោយផ្ទាល់ហេរញ្ញបទានតដាល់យោធានិងកងជីវពលឧទៀមក្រុមគូប្រជែងក៏ប្រយុទ្ធគ្នាដើម្បីគ្រប់គ្រងទឹកដីដែលសម្បូរទៅដោយពេច បង្កឲ្យមានការសម្រុទ្ធជាមសម្រាប់ជីវិតមនុស្សស្លូតត្រង់ប្រៅអំពើហ ংস ាការរំលោភបំពានថែមទាំងប្រើប្រាស់កុមារជាកងទ័ពក៏មានអ្នកមានដឹងទេថាបើទោះបីពេជ្រជាត្បូងដែលមានតម្លៃប៉ុន្តែជារៀងរាល់ថ្ងៃអ្នកដែលជីកពេជ្រដោយផ្ទាល់ដៃរកបានមួយដុល្លារផងចំណែកឯជីវិតពួកគេវិញក៏មិនមានសុវត្ថិភាពដែលជួនកាលក៏ស្លាប់ដោយសារសុខភាពជួនកាលក៏ត្រូវស្លាប់ដោយសារគេសម្រាប់ចោល និងាយពីពលកម្មកុមារវិញក៏រីករាយដាលដោយផ្សិតផងដែរដោយសារតែគេຈັດតုပ်ថាកុមារជាពលកម្មថោកនិងងាយស្រួលទៅពួកគេត្រូវការជួលជាប្រចាំនៅក្នុងឧស្សាហកម្មរាយពេជ្រតាមការស្រង់មតិមួយលឺអ្នករុករករាយពេជ្រនៅក្នុងខេត្ត Ludanote នៃប្រទេស Angola ត្រូវបានរកឃើញថា46%នៃអ្នករុករករាយមានអាយុចន្លោះពី5ទៅ16ឆ្នាំតែប៉ុណ្ណោះ លពិនីនេះទៅទៀតអង្គើពុករលួយបានធ្វើឲ្យសហគមន៍រ៉ែពេជ្រត្រូវការមូលនិធិយ៉ាងធ្ងន់ធ្ងរសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសំបីតែភាពអត់ឃ្លានអក្ររភាពនិងការស្លាប់របស់ទីរក់គឺជារឿងធម្មតាទៅហើយបញ្ហាចោតគឺថាការធ្វើផែនការនិងបទបញ្ញត្តិมันគ្រប់គ្រាន់បណ្ដាលឲ្យមានការបំផ្លិចបំផ្លាញបរិស្ថាននៅទូទាំងទ្វីបអាហ្វ្រិកនិងផ្នែកផ្សេងផ្សេងទៀតនៃពិភពលោកការជីកយករ៉ែពេជ្រ ដោយគ្មានការតទួលខុសត្រូវបង្កឲ្យមានសំណឹកដីការកាប់បំផ្លាញព្រៃឈើនិងបងខំប្រជាជននៅក្នុងតំបន់ឲ្យផ្លាស់ប្តូរទីលំនៅក្នុងករណីធ្ងន់ធ្ងរមួយទៀតការជីកយករ៉ែពេជ្រអាចបណ្តាលឲ្យប្រព័ន្ធអេកូឡូស៊ីដើមដួលរលំដោយជាការជីករ៉ែពេជ្រនៅស្រុកគូណូនៃភ ieck ខាងកើតនៃប្រទេសសេរ៉ាឡេអូនបន្សល់ទុករំដៅជីករ៉ែរាប់ពាន់ដែលត្រូវបានគេបោះបង់ចោល សត្វប្រីរលាយបាត់ដីបាក់ស្រុតហើយដីសម្រាប់កសិកម្មក៏ប្រែក្លាយទៅជាទឹកទេសភាពព្រះអាទិត្យដ៏ស្ងាត់ជ្រងំបូករួមទាំងរណ្ដៅដែលដក់ទឹកបង្កើតទៅជាទីជ្រោកមោះផងដែរ